ដៃសំពះអូនលើកដៃសំពះអរគុណម៉ាក់មីងមើលកាមេរ៉ាមួយអូនបាទអរគុណ អូនប្រងមកដល់ អូនមកនេះសិនកូនមកនេះសិនសូមអញ្ជើញដល់ដៃកូនស្រីចូលបន្តទៀតបាទសូមអញ្ជើញបាទ ជើញមកណាថ្លៃអូនណាបំពេញសេរីមង្គលជើញមកកូនស្រីអូនណាថ្លៃអើយបំពេញសេរីមង្គល អរគោរពអរគុណបងមួយកូនបាទអរគុណណាស់ពេលនេះគឺជាពេលដែលកូនទាំងពីរកូនត្រូវទទួលនៅរតនវត្ថុជាមរតកដ៏មានតម្លៃដែលពមេដាបៃតាលោកនឹងប្រទានឲ្យកូនជាទ្រព្យបញ្ចាំចិត្តដល់គូជីវិតមិត្ត100ឆ្នាំកូនទាំងពីរកូនត្រូវទទួលរួមគ្នារក្សាថែរហូតដល់ចាស់ព្រឹត្តចាស់ព្រេងតរៀងទៅណាកូនណាអញ្ចឹងមុននឹងកូនទទួលនៅរតនវត្ថុដ៏មានតម្លៃអំពីលោកពុកអ្នកម៉ែសូមកូនថ្វាយបង្គំពុកម៉ែយើង3ដងព្រមគ្នាកូន1 2 3 2 3សូមអ្នកម្ដាយទាំងពីរលើកជើងពៀនប្រទានដល់កូនលោកពុកអញ្ជើញតោងកែងដៃបាទអូនទទួលកាន់មើលពុកម៉ែយើងញញឹមដាក់អ្នកម្ដាយលោកពុកយើងណាកូនណាបាទរួចសូមបាយកលេចទៅកាមេរ៉ាខាងនោះមួយផងបាទអូនមើលខាងនោះតិចលោកពុកខិតមុខតិចលោកពុកបាទបាទអញ្ជើញមើលកាមេរ៉ាខាងមុខមួយអរគុណណាស់ជើញទទួលដាក់លើនឹងចោះអូនថ្វាយបង្គំពុកម៉ែអរគុណពុកម៉ែ3ដងព្រមគ្នាកូន1 2 3បាទអូនលើកដៃសំពះត្រឹមដើមទ្រូងកូនទាំងពីរកូនសូមគោរពសូមអនុញ្ញាតអំពីលោកអ្នកដ៏មានគុណរកកាត់ថ្លៃបំបានដើម្បីឡើងអង្គុយលើកៅអីកិត្តិយសដើម្បីធ្វើពិធីបំពាក់ចិញ្ចៀនផងតើលោកពុកអ្នកម្ដាយលោកអនុញ្ញាតដែរទេសូមលោកមានប្រសាសន៍បានអនុញ្ញាតទេណាអរគុណណាស់សូមលោកខិតចំហៀងបន្តិចឲ្យកូនចូលកដាលទាំងពីរអ្នកតែម្ដងបាទ រៀមអើយបរៀមដៃអ្នកមាននិស័យបានពាក់ទុំរុងភ្លឺផ្លែកអើយមានត្រង់ស្រស់ស្ងួនចោមយងពាក់បាច់ចាំចិត្តចិញ្ចៀនល្អឯងភ្លឺផ្លែករំលិចដាំដោយត្បូងពេជ្រសម្រាំងប្រណិតពាក់ជូតអើយស្នេហ៍ស្និទ្ធយើងរួមជីវិតដល់រាបរីអើយ អរគុណសូមលោកពុកអ្នកម៉ែលោកអញ្ជើញអង្គុយឲ្យត្រង់ខ្លួនបែរទៅមុខជានិច្ចដើម្បីឲ្យបានស្អាតរូបភាពគ្រប់ប៉ុស្តិ៍តែម្ដងណាទេណាបាទសូមកូនទាំងពីរអូនមើលទៅកាមេរ៉ាទាំងអស់គ្នាអញ្ជើញមើលទៅមុខលោកពុកទេអញ្ជើញមើលទៅកាមេរ៉ាមួយទាំងអស់គ្នាបាទកូនទាំងពីរអូនបែរមុខរកគ្នាបន្តិចកូនបែរមុខរកគ្នាបន្តិចលើកដៃបណ្ដំឡើងកូនបាទមើលមុខគ្នាបន្តិចអូនអោនគោរពគ្នាមួយបាទរួចអូនលើកជើងពៀនឡើងទាំងពីរអ្នកកូនលើកជើងពៀនឡើងបង្ហាញទៅកាមេរ៉ាបន្តិចកូនបង្ហាញទៅមុខបន្តិចមើលកាមេរ៉ាបន្តិចកូនកូនស្រីមើលទៅមុខកូនអូនមើលមកចិញ្ចៀនទាំងពីរអ្នកញញឹមមើលមុខគ្នាបន្តិចញញឹមរួចមើលទៅកាមេរ៉ាបន្តិចអរគុណណាស់កូនដាក់ចុះកូនប្រុសចាប់ដកចិញ្ចៀនរបស់កូនស្រីឡើងមកកូនស្រីលើកដៃស្ពះឡើងកូនកាន់ច្បិចខាងក្រោមបង្ហាញទៅកូនស្រីកូនស្រីកាន់កូនកាន់ដៃពីរកាន់ដៃពីរបាទកូនស្រីស្ពះសិនបាទមើលមុខគ្នាញញឹមកូនអោនគោរពអរគុណមួយបាទរួចហុចដៃឆ្វេងកូនប្រុសបំពាក់ជូនតែម្ដងពាក់ទៅកូនពាក់ទៅពាក់ហូតឲ្យដល់បាទដៃមួយកាន់ចុងម្រាមដៃមួយហូតហើយក្តោបម្រាមដៃទាំង4បង្ហាញទៅកាមេរ៉ាសិនក្តោបម្រាមទាំង4ហ្នឹងមកកូនបាទផ្អៀងបង្ហាញទៅកាមេរ៉ាបន្តិចមើលទៅកាមេរ៉ាទាំងអស់គ្នាអូនមើលមុខគ្នាបន្តិច ញញឹមកូនមើលមុខគ្នាកូនញញឹមបាទរួចសាពះអរគុណគ្នាមួយបាទអរគុណងើបមុខវិញកូនប្រុសសាពះអញ្ចឹងកូនស្រីចាប់ដកចិញ្ចៀនមើលកូនកូនកាន់ច្បិចបង្ហាញទៅកាមេរ៉ាមួយសិនមើលកាមេរ៉ាទាំងអស់គ្នាកូនប្រុសមើលទៅមុខបាទរួចបង្ហាញមកកូនប្រុសវិញកូនប្រុសកូនមើលកូនពេញចិត្តកូនអោនគោរពអរគុណមួយរួចកូនហុចដៃឆ្វេងត្រកដៃកូនស្រីបំពាក់ជូនតែម្ដងតោះបំពាក់ជូនសឹមសឹមកូនកំឡោះលួចមើលម្ចាស់អញ្ជៀនតិចតិចកុំភ្លេចញញឹមផងក្តោបម្រាមដៃបង្ហាញទៅកាន់កាមេរ៉ាមួយកូនស្រីកាន់ចុងម្រាមដៃកូនហើយបង្ហាញទៅកាមេរ៉ាមើលកាមេរ៉ាទាំងអស់គ្នាកូនប្រុសដាក់កែងដៃចុះតិចបាទកាន់កាន់កដៃកូនកូនប្រុសកាន់កដៃបាទមើលមុខគ្នាបន្តិចកូនមើលមុខគ្នាញញឹមសំពះអរគុណគ្នាមួយបាទងើបវិញកូនប្រុសលាបាត់ដៃទាំងពីរត្រឹមនេះកូនប្រុសលាបាត់ដៃទាំងពីរបែរទៅកូនស្រីដាក់ទៀបបន្តិចកូនស្រីផ្កាប់ដៃពីលើបាទកូនប្រុសកាន់ចុងម្រាមឲ្យជាប់អ្នកទាំងពីរត្រៀមក្រោកឈរព្រមគ្នាណាកូនណាដោយមិនស្ទុះមិនស្ទាយកឈ្នះយកចាញ់ទេសូមឲ្យដំដូចទាវភ្ញៀវកិត្តិយសជាទីគោរពទាំងអស់សូមចាំលោកជួយទះដៃអបអរសាទរបន្តយកជ័យទាំងអស់គ្នាកូនត្រៀមក្រោកឈរព្រមគ្នា1 2 3ជ័យយោសុខោលាភោអូនលើកតុកនឹងចេញសិនអូនទាំងពីរលើកដៃសំពះឡើងកូនពេលនេះគឺជាពេលដែលកូនទាំងពីរត្រូវគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់អាយដាមដល់លោកជំទាវដល់លោកលោកស្រីលោកតាលោកយាយអ៊ំពូមីងរបស់កូនទាំងសងខាងដែលលោកបានចំណាយពេលវេលាដ៏មានតម្លៃរបស់លោកលោកបានអញ្ជើញចូលមកដើម្បីចូលរួមប្រទានពរប្រទានជ័យដល់កូនប្រុសស្រីទាំងពីរនៅក្នុងថ្ងៃមង្គលរបស់កូនថ្ងៃនេះណាកូនណាចឹងទី1កូនងាកមកខាងស្ដាំដៃមុនកូនប្រឆិតមកខាងស្ដាំដៃមុនណាបាទអាយដាមលោកជំទាវលោកស្រីទានពេលដែលក្មួយអោនគោរពសូមលើកដៃតបឲ្យពរក្មួយណាទៅណាអូនមើលតែគាត់សិនជួយឲ្យថងបែរតែគាត់សិនណាប្រឆិតទៅកដាលនោះកូនបាទហើយសូមកូនអោនគោរព3ដងព្រមគ្នា1 2 3បាទឲ្យពរក្មួយឲ្យពរចៅហើយទៅណាបានសេចក្តីសុខសេចក្តីចម្រើនស្រឡាញ់គ្នាថែរក្សាគ្នាប្រកបដោយសុភមង្គលពេញមួយជីវិតណាកូនណាសាធុសាធុកូនបាទហើយខាងនោះទៀតណោះអាយដាមលេងទាវយើងទៀតណាពុកធំម្ដាយធំយើងណាកូនណាញញឹមដាក់គាត់ទាំងអស់គ្នាអោនគោរពថ្វាយបង្គំ3ដងព្រមគ្នាកូន1 2 3ឲ្យបងប្អូនលេងទាវបានបាទហើយខាងមុខចំទៀតដល់ខាងមុខចំទៀតភ្ញៀវកិត្តិយសយើងលោកអញ្ជើញមកច្រើនណាស់ក៏ប៉ុន្តែមិនអាចឡើងមកអង្គុយលើឆាកកិត្តិយសនេះអស់ទេលោកអង្គុយតាមតុតាមកៅអីពាសពេញក្នុងរោងទាំងអស់អញ្ចឹងសូមភ្ញៀវកិត្តិយសជាទីគោរពដល់ពងខ្ពស់ទាំងអស់សូមលោកទទួលការគោរពអំពីកូនប្រុសកូនស្រីពីចម្ងាយផងណាទេណាសូមអោនគោរពថ្វាយបង្គំទៅមុខចំ3ដងព្រមគ្នា1 2 3អរគុណក្រុមជើញលោកជំទាវមានភារៈដឹកដៃសូមអញ្ជើញចូលអូនលើកដៃនឹងមើលកាមេរ៉ាមួយសិនអូនលើកដៃសំពះអរគុណលោកស្រីដឹកដៃបាទមើលកាមេរ៉ាតិចផងថងខ្លួនតិចផងសូមអញ្ជើញអោនគោរពហើយដឹកដៃក្មួយទៅតែម្ដងសូមអញ្ជើញបាទសូមគោរពថ្លែងអំណរគុណដល់អាយដាមលោកជំទាវលោកលោកស្រីភ្ញៀវកិត្តិយសជាទីគោរពដល់ពងពោះទាំងអស់ទាំងសូមអរគុណណាស់សូមអញ្ជើញពិសាអាហារពេលព្រឹកជុំគ្នាដោយមេត្រីភាពតែម្ដងណាទេណាសូមអរគុណបាទ